សូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មី។ចាសជម្រាបសួរស្វាគមន៍មកកាន់ Channel YouTube Immatiti នៅពេលនេះសូមជូននូវព័ត៌មានសិល្បៈ។ Sing Jubin តែងខ្លួនជាទេពធីតាមហាសង្គ្រាមឆ្នាំថ្មី3សម័យកាលយ៉ាងស្រស់ស្អាតគួរឲ្យសរសើរ។ប្រិមត្តជាច្រើនប្រកាសជាបានស្គាល់រីមកហើយពីតារាសម្ដែងស្រីតូចច្រឡឹងមកស្រទន់មានមន្តស្នេហ៍កញ្ញា Sing Jubin ដែលបច្ចុប្បន្នទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្រមិត្តមិត្តយុវវ័យជុំវិញនិងទេពកោសល្យសមត្ថភាពនៅក្នុងអាជីពជាតារាសិល្បៈរបស់នាង។យ៉ាងណាមិញក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលខិតជិតចូលមកដល់ថ្ងៃស្អែកនេះហើយកាលពីប្រហែលម៉ោងមុននេះតារាស្រីរូបស្រស់សម្រស់បានកញ្ញាស៊ីនយូប៊ីនក៏បានសាងភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook នៅរូបភាពប្រហែលសន្លឹកដែលរូបនាងបានតែងកាយធ្វើជាទេពធីតាមហាសង្គ្រាមឆ្នាំថ្មីព្រះនាមទុងសាទេវីយ៉ាងស្រស់ស្អាតតែម្ដងនៅក្នុងនោះអ្វីដែលមានការចាប់អារម្មណ៍ខ្លាំងគឺការតុបតែងខ្លួនធ្វើជាទេវតាឬទេពធីតាសង្គ្រាមរបស់កញ្ញាស៊ីនយូប៊ីននេះត្រង់គ្រឿងទៅតាមទម្រង់បែបខ្មែរសម័យដើមពោលគឺសម័យនគរភ្នំសម័យចិនឡានិងសម័យលង្វែកយ៉ាងស្រស់ស្អាតទៀតភ្នែកដែលធ្វើឲ្យមហាជនលន់មាត់សរសើរពីនាងតែម្ដងចា៎ចឹងនេះគឺជាការបង្ហោះរបស់ស៊ីនយូប៊ីនទៅនៅក្នុង Facebook របស់នាងដែលបានដាក់ថាសួស្តីឆ្នាំថ្មីមហាសង្គ្រាមប្រពៃណីជាតិខ្មែរមហាសង្គ្រាមឆ្នាំកុលឯកសារពុទ្ធសករាជ2563មហាសង្គ្រាមឆ្នាំកុលឯកសារពុទ្ធសករាជ2563គ្រិស្តសករាជ2019មហាសករាជ1941ចលសករាជ1381ចា៎ហើយក៏មានខ្លឹមសាររៀបរាប់ជាច្រើនដែលតកតងទៅនឹងសម័យកាលទាំង3ផងដែរជាទី1គឺសម័យនគរភ្នំសតវត្សទី1ដល់សតវត្សទី6គ្រឿងអំពោះពស្ដែចម្លងតាមបដិមានៅសារមន្ទីរជាតិចង់បង្ហាញពីភាពរុងរឿងនៃនគរខ្មែរជាសម័យកាលដែលជាគ្រឿងវប្បធម៌នៃសមកាលបន្តបន្ទាប់ទី2គឺសម័យចិនឡាពីសតវត្សទី7ដល់សតវត្សទី9ជាសម័យដ៏រុងរឿងទី2និងមានសិល្បៈនៃការតុបតែងកាយស្រដៀងនគរភ្នំតែមានការវិវត្តគួរជាទីមោទនៈដែលបានកើតជាជាតិសាសន៍ខ្មែរទី3សម័យលង្វែកពុទ្ធសករាជសតវត្សទី16ជាសម័យដែលអាណាចក្រខ្មែរបានផ្លាស់ប្ដូរសិទ្ធិរាជធានីទីក្រុងដល់អង្គរដល់បវរឈ្មោះមកកាន់ដែនដីអច្ឆរិយៈនេះដូនពេញចា៎ចឹងខ្ញុំសូមជូននៅព័ត៌មានជើងជាបន្តទៀតដែលដាក់ចំណងជើងថាចូលឆ្នាំថ្មីងួនចាន់ដេវីតឡែនស្ទាយផ្លាច់ភ្នែកមើលសឹងតែមិនស្គាល់តារាចម្រៀងរ៉េបលោកងួនចាន់ដេវីតក៏ត្រូវបានមហាជនជាច្រើនស្គាល់តាមរយៈបទចម្រៀងបែប original song កន្ត្រាក់អារម្មណ៍ដោយមិនចម្លងតាមជាតិដតីហើយអ្វីដែលធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍ទៀតនោះគឺដេវីតមានទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយនឹងតារាចម្រៀងស្រីដ៏ល្បីគឺកញ្ញាទេពបុព្រឹកលើពីនេះអ្នកទាំងពីរក៏បានអង្រួនបេះដូងដល់បណ្ដាแฟนតាមរយៈស្ទាយស្លៀកពាក់ប្លែកៗរបស់ពួកគេផងដែរម្យ៉ាងវិញទៀតដេវីតនឹងបុព្រឹកតែងតែមានអ្វីដែលថ្មីនិងប្លែកសម្រាប់ជាចំណែកអារម្មណ៍ចំពោះទស្សនិកជនជាប្រចាំទៀតផងជាស្ដែងថ្មីៗនេះតាមរយៈករណី Facebook របស់ទេពបុព្រឹកបានបង្កការភ្ញាក់ផ្អើលមួយដែលបានបង្ហោះរូបរបស់ងួនចាន់ដេវីតក្នុងការតែងខ្លួនយ៉ាងចម្លែកដោយមានពាក់គ្រឿងអលង្ការដូចជាខ្សែកនិងចិញ្ចៀនរបស់មនុស្សស្រីទៅវិញជាពិសេសស្ទាយផាត់មុខមើលលោកសឹងតែមិនស្គាល់តែម្ដងការបង្ហោះរូបមួយសញ្ញានេះអាចធ្វើឲ្យមហាជនទីបានថានឹងមានអ្វីដែលពិសេសនិងប្លែកសម្រាប់ជាចំណងដៃក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះចា៎សម្រាប់ព័ត៌មានជាងជាបន្តទៀតគឺតកតងទៅនឹងកញ្ញាឡូរ៉ូម៉ុនចា៎នឹងតារាល្បីៗជាច្រើនរូបនឹងនាំគ្នាបំបីកំណត់ត្រារំវងក្នុងសង្គ្រាមនៅកូរ៉េដើម្បីប្រមូលមូលនិធិជូនដល់មន្ទីរពេទ្យគុណធៈបុប្ផាតារាចម្រៀងកូនកាត់កញ្ញាឡូរ៉ូម៉ុននឹងចាក់ចេញពីកម្ពុជាទៅច្រៀងរាំជាមួយនឹងពលករខ្មែរនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី20មេសាឆ្នាំ2019នេះហើយដែលអមជាមួយនឹងតារាល្បីៗកម្ពុជាប្រមាណជាង20រូបផ្សេងទៀត
សង្គ្រាមនៅកូរ៉េឆ្នាំនេះគឺត្រូវបានគេអះអាងថានឹងធ្វើទ្រង់ទ្រាយធំជាងមុនក្រោមទុនពីក្រុមហ៊ុនជាលេណាវត្រាដែលធ្លាប់ចំណាយផលចំណេញរបស់ខ្លួនអញ្ចឹងដល់ណាល្បីល្បីឲ្យទៅបង្ហាញខ្លួននៅក្នុងប្រទេសនេះជាច្រើនលើកណាស់មកយ៉ាងណាមិញសង្គ្រាមឆ្នាំនេះគឺពិតជាកក្រើកជាងឆ្នាំមុនដោយសារតែអ្នកចម្រៀងរៀបចំព្រឹត្តិការណ៍និងបើកព្រឹត្តិការណ៍ចង្វាក់រាំវង់ក្នុងលក្ខណៈទ្រង់ទ្រាយធំដើម្បីបំបែកនៅកំណត់ត្រាខណៈដែលកម្មវិធីនេះគឺដើម្បីស្វែងរកមូលនិធិជួយដល់មន្ទីរពេទ្យគន្ធបុប្ផានៅកម្ពុជាប្រភពផ្លូវការបានអះអាងថាស្ថានទូតកម្ពុជាប្រចាំនៅក្នុងប្រទេសកូរ៉េនិងដៃគូសហការគ្នានៅក្នុងឆ្នាំនេះនឹងធ្វើសង្គ្រាមជូនដល់បងប្អូនដែលរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងជាទ្រង់ទ្រាយធំណាស់តើគម្រោងនេះនឹងមានបងប្អូនខ្មែររហូតដល់ទៅរាប់ម៉ឺននាក់ឯណោះដែលបានចូលរួមរំលែងនិងដើម្បីបង្កើតនូវព្រឹត្តិការណ៍រំលែងជាប្រវត្តិសាស្ត្រដ៏ធំមួយនៅក្នុងសង្គ្រាមនោះតារាចម្រៀងល្បីល្បាញកញ្ញាឡូរ៉ាម៉ននិងតារាចម្រៀងជាច្រើនរូបទៀតនឹងត្រូវគេសន្និដ្ឋានថានឹងធ្វើឲ្យកក្រើកព្រឹត្តិការណ៍ទាំងមូលដើម្បីឲ្យបងប្អូនខ្មែរដែលជាពលករនៅក្នុងប្រទេសកូរ៉េបានសប្បាយរីករាយហេតុផលដែលសង្គ្រាមនៅក្នុងប្រទេសកូរ៉េនៅក្នុងឆ្នាំនេះត្រូវបានធ្វើឡើងនៅថ្ងៃទី20មេសាក្រោយការប្រារព្ធចូលឆ្នាំរបស់បងប្អូនខ្មែរនៅក្នុងប្រទេសកម្ពុជាក៏ព្រោះតែនៅក្នុងប្រទេសនោះមានការអនុញ្ញាតឲ្យឈប់សម្រាកដូចនៅកម្ពុជាទើបសម្រាប់ជ្រើសរើសយកថ្ងៃអាទិត្យជាការប្រារព្ធសង្គ្រាមធំក្នុងទីក្រុងប៊ូសានដែលក្រៅពីជ្រៀងរាំក៏មានការលេងល្បែងប្រជាប្រិយនិងរបាំបុរាណខ្មែរសម្ដែងជូនបងប្អូនទស្សនាផងដែរតារាចម្រៀងដែលចូលរួមនៅក្នុងព្រឹត្តិការណ៍នោះរួមមានកញ្ញាឡូរ៉ាម៉នលោកខេមកញ្ញាប៉ាន់លេលះកញ្ញាយូរីលោកប៊ីម៉ូលោកប៉ាន់ចម្រុងនិងតារាល្បីៗចាស់ក្មេងជាច្រើនរូបទៀតព្រឹត្តិការណ៍នេះត្រូវបានប្រកាសថាដឹកនាំដោយលោកយឹមតាស្រង់ដែលជាអ្នកនិពន្ធល្បីឈ្មោះនិងក្រុមការងារឯកទេសជាច្រើនទៀតសង្គ្រាមនេះគម្រោងនឹងប្រមូលមូលនិធិជូនដល់គន្ធបុប្ផាដោយមានការរំពឹងទុកថានឹងក៏ក្រើកមិនចាញ់ការលោកព្រាបសុវត្ថិទៅបង្ហាញខ្លួនកាលពីឆ្នាំមុននោះឡើយចា៎ចឹងសូមបន្តជាមួយនឹងព័ត៌មានសិល្បៈយ៉ាងមួយទៀតចា៎ដែលដាក់ចំណងជើងថាឆ្នាំថ្មីចាសម្រាប់របស់ Red Susanna គឺឆក់បានទីផ្សារខ្លាំងលើពីការរំពឹងទុកសន្ទុះប្រជាប្រិយភាពរបស់តារាចម្រៀងស្រីធ្លាក់ពានរង្វាន់ The Voice Cambodia Red Susanna កំពុងតែឡើងខ្លាំងទាំងតម្លៃខ្លួនក៏មិនចាញ់តារាផ្សេងៗដែលរួមទ្រនំកត្តាពិសេសគឺរដូវកាលចូលឆ្នាំតារាស្រីវ័យក្មេងរូបនេះក៏ស្រូបទាញទីផ្សារខ្លាំងមិនធម្មតានិងត្រូវបានគេបង្ហៅថាសម្រស់ជាចម្បងជាមួយគ្នានឹងដំណឹងដែលត្រូវចេញបង្ហើបដោយអ្នកចិត្តស្និទ្ធនេះក៏ត្រូវបានមហាជនលើកឡើងដោយសម្ដីយល់ស្របត្បិតក្រៅពីសម្រស់និងភាពវ័យក្មេងរស៊ូសាណាក៏មិនមានអ្វីគួរឲ្យកត់សម្គាល់ឡើយព្រោះសម្លេងរបស់នាងនៅមានកម្រិតរហូតអ្នកខ្លះថាច្រៀងស្ដាប់មិនចង់បានផងដែរក្រឡេកមើលព័ត៌មានជាមួយទៀតនៅវិញក៏ដាក់ចំណងជើងថាមិនឲ្យចាញ់គូស្នេហ៍ក្មេងក្មេងនេះក្រុមនឹងស្រីលៀបដឹកដៃគ្នាទៅសាងភាពអមល្ហែមដល់ប្រទេសកូរ៉េគណៈបេរដូវកាលពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរដែលនឹងខិតជិតចូលមកដល់គេសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាតារាក្នុងសង្គមសិល្បៈជាច្រើនបានរៀបចំតុបតែងលម្អគេហដ្ឋានដើម្បីទទួលស្វាគមន៍ទេវតាឆ្នាំថ្មីដែលនាំជោគជ័យនិងសិរីមង្គលឯអ្នកខ្លះទៀតក៏មានដំណើរកំសាន្តជួបជុំលក្ខណៈគ្រួសារយ៉ាងរីករាយជាដើមចំណាំមិញកាលពីពេលថ្មីថ្មីនេះដែរគេសង្កេតឃើញគូស្នេហ៍ប្តីប្រពន្ធតារាកំប្លែងអ្នកនាងស្រីលៀបនិងលោកអូប៊ុនរ៉ាត់ហើយនេះក្រឹមបានដឹកដៃគ្នាហោះទៅប្រទេសកូរ៉េខាងត្បូងដោយទទួលបានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាអ្នកគាំទ្រនេះបើផ្អែកតាមរយៈរូបភាពដែលពួកគេបានបង្ហោះចែកចាយអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺប្តីប្រពន្ធមួយគូនេះមិនភ្លេចបង្ហាញភាពអលហែមនិងថតរូបស្អាតស្អាតជាច្រើនកន្លែងទុកសម្ញាយអ្នកគាំទ្រនោះឡើយបាទទោះបីជាពួកគេមានវ័យឃ្លាតគ្នាយ៉ាងណាក្តីគួររំលឹកផងដែរថាដំណើរកំសាន្តទៅកាន់ប្រទេសកូរ៉េខាងត្បូងលើកនេះមិនមែនមានតែពីអ្នកប្តីប្រពន្ធខុសវ័យគ្នានោះទេពោលគឺមានតារាសិល្បករនិងសិល្បករនីជាច្រើនរូបទៀតក៏មានវត្តមាននៅទីនោះដូចគ្នាក្នុងឱកាសនៃការប្រគំតន្ត្រីមួយដើម្បីអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររបស់យើងនាពេលខាងមុខនេះផងដែរចាចឹងរូបភាពអលហែមចារបស់អនីក្រមចាហើយនឹងអាស្រ័យលៀបដែលគាត់បានថតរួមគ្នានៅឯប្រទេសកូរ៉េចាអញ្ចឹងគាត់មានដំណើរកំសាន្តក៏ដូចជាទៅសម្ដែងចាក្នុងការប្រគំតន្ត្រីនៅទីនោះជាមួយនឹងតារាផ្សេងៗទៀតផងដែរ
ចាអញ្ចឹងឥឡូវនេះដែរយើងបន្តជាមួយនឹងព័ត៌មានជើងមួយទៀតដែលសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាហើយសម្រាប់ព័ត៌មានជើងមួយទៀតនៅវិញគឺទាក់ទងទៅនឹងអ្នកនាងមាសចាម៉ូលីណាចាដែលគាត់ជាដតហ្វ្រេស៊ីចាចំនួនយូរហើយដែរហើយចាគាត់បន្តសម្រាប់គាត់ឡើយគឺនៅតែស្រស់ស្អាតចាដែលបានដាក់ចំណងជើងថាកូនកំឡោះក្រមុំអស់ហើយមាសម៉ូលីណាធ្លាយរឿងទៅបាយស្វាមីគ្រូពេទ្យនៅនាងមាសម៉ូលីណាពិធីការនីនឹងជាអន្តរ Fresy Girl ចំណាត់ថ្នាក់លេខ3ចំនួនទី1ជួបស្នេហ៍មិនសមប្រកបបែកបាក់គ្នាខណៈមានកូន3ទៅហើយក្រោយពេលភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ថ្មីមិនទាន់បានប៉ុន្មានផងកាលពីពេលថ្មីថ្មីកន្លងមកអន្តរស្វាមីពិធីការនីមាសម៉ូលីណាបានបង្ហាញរូបថត Pre-wedding ទោះជាយ៉ាងណាក្តីអ្នកនាងមាសម៉ូលីណានៅតែរក្សាភាពស្ងៀមស្ងាត់មិនទម្លាយពីមូលហេតុនៃពេលវេលាបែកបាក់ជាមួយនឹងអន្តរស្វាមីទេជីវិតជួបរឿងបែបនេះតែអ្នកនាងមាសម៉ូលីណាហាក់មិនឈប់មិនឈឺចាប់អ្វីទេដោយនៅជាស្រស់ស្រាយធម្មតាហើយក្រៅពីការងារនាងតែងតែចំណាយពេលជាមួយនឹងកូនប្រុសស្រីទាំង3របស់ខ្លួនក្រោយពេលជាប់ Fresy Girl ចំណាត់ថ្នាក់លេខ3កាលពីឆ្នាំ2002មិនបានប៉ុន្មានផងអ្នកនាងមាសម៉ូលីណាបានរៀបការជាមួយនឹងលោកសាក់ម៉ូលីនដែលជាគ្រូពេទ្យគូស្វាមីភរិយានេះគឺមានកូនចំនួន3នាក់ក្នុងនោះកូនទី2គឺជាកូនភ្លោះអតុបីជារយៈពេលយូរឆ្នាំក៏ដោយក៏នាងមាសម៉ូលីណានៅតែមានប្រជាប្រិយភាពដដែលមិនចាញ់តារាចំនួនក្រោយប៉ុន្មាននោះទេមានអ្នកគាំទ្រជាច្រើនបានសរសើរមាសម៉ូលីណាថាពូកែរក្សាសម្រស់គឺនាងថែឲ្យនៅតែសាច់ចំដដែលធ្វើបបែនេះនាងមានកូន3នាក់ទៅហើយក្តីមាសម៉ូលីណាត្រូវបានគេចាត់ទុកថាជាពិធីការនីមិនដែលពើប្រទេសនឹងរឿងអស្ចារ្យនោះទេចាប់តាំងពីដំបូងរហូតមកទល់ពេលដែលនាងមានស្វាមីហើយនឹងកូនចាលយលយចាបត់រំសម័យ79ចេញភ្លាមគឺតាក់ចិត្តផ្លេតកន្លងមកគេសង្កេតឃើញអតីតគូស្នេហ៍លោកម៉ាដូណានិងលោកណូបហេងត្រីបកស្រាយតែបត់ចម្រៀងលើឆាកតន្ត្រីតែមួយជាមួយនឹងលោកម៉ាដូណានិងទទួលថតនៅបត់ចម្រៀងឲ្យតែតារាភាគច្រើនប៉ុណ្ណោះតែពេលបញ្ចេញបទថ្មីចំណងជើងថារំសម័យ79ស្ទើរផ្លែកភ្នែកចាស់ទាំងក្បាច់រំគួរឲ្យតាក់ភ្នែកទៅទៀតលោកដប់ហេងត្រីបានថ្លែងបញ្ជាក់ថានេះជាបទម្នាក់ឯងបើកឆាកហើយការសម្រេចចិត្តបញ្ចេញនៅបទនេះដើម្បីបង្ហាញស្នាដៃផ្ទាល់ខ្លួននិងចង់រំលឹកដល់សម្លៀកបំពាក់និងស្ទីលអតីតកាលកាលពីអំឡុងឆ្នាំ79ដើម្បីឲ្យអ្នកគាំទ្រផ្លែកភ្នែកផងដែរចម្រៀងមួយបទនេះលោកបានបញ្ជាក់ថាគ្រាន់តែដាក់បង្ហោះភ្លាមក៏មានអ្នកទស្សនាច្រើនហើយបើទោះជាដាក់ថតនិងបង្ហោះស្ថិតក្នុងដំណាក់កាលរៀងយឺតពេលបន្តិចប៉ុន្តែនៅតែរំពឹងខ្ពស់ថាបទចម្រៀងនេះនឹងទទួលបានការគាំទ្រខ្លាំងលោកប្រកាសរកស្ទីលនិងក្បាច់រាំប្លែកៗឲ្យបានច្រើនបន្ថែមទៀតសម្រាប់បទក្រោយៗដោយលោករំពឹងថាការប្រឡូកអាជីពចម្រៀងរបស់លោកគឺជាចាទោះបីជាមិនជោគជ័យខ្លាំងក៏មែនក៏គាត់ប៉ុន្តែចាក៏មានគេស្គាល់ពីសមត្ថភាពរបស់លោកផងដែរចាហើយដើម្បីចង់ដឹងថាបទរំសម័យ79នេះចាលេងស្ទាយចាចំនួនមុនបែបណាការរំបង្ហាញក្បាច់បែបណានោះចាលោកអ្នកអាចទស្សនាបានជាមួយនឹងវីដេអូរបស់ជើងនេះពេលបន្តិចទៀតនេះចាំមុននឹងផ្ដល់ជូននៅវីដេអូទៅទៅនឹងបទចម្រៀងនេះដែរនេះខ្ញុំក៏សូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងចាវីដេអូយើងក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាជួបគ្នាជាមួយនឹងការផ្ដល់ជូននៅព័ត៌មានដែលទាក់ទងទៅនឹងរឿងរ៉ាវសិល្បៈក៏ដូចជាសង្គមផ្សេងៗទៀតនៅវីដេអូក្រោយៗនៅពេលនេះក៏សូមអរគុណចាសូមជម្រាបលាទស្សនាជាមួយនឹងវីដេអូរបស់យើងដូចតទៅThank you.
ទាំងប្រុសទាំងស្រីរងក្បាច់ខ្លែកខ្លែកអីយ៉ាអ្នកខ្លះចាក់ក្បាច់អន់ទងក្បាច់ជាជាន់ត្រង់ច្រើនជាអណៃហើយខ្ញុំក៏មិនអោយចាញ់គេរងក្បាច់ខុសគេទៅបែបបែកក្លៀកខោជើងឆៃពោះឆាតចំឡែកស៊ីដាច់មកពូរងចឹងរួមចឹងរួមចើអេស្រងប្រលឹងរួមចឹងសម័យអីបងរងក្បាច់ទៅកែឆ្នៃយ៉ាទៀតងទងថ្លៃក្បាច់សម័យចិនបូRom chang, rom chang, rom chang